លោកអ្នកសប្បុរសជាទីមេត្រីប្រាសាទតាព្រំត្រូវបានកសាងឡើងដោយព្រះបាទជ័យវរ្ម័នទី7ក្នុងឆ្នាំ1168នៅក្នុងថ្ងៃអាទិត្យ9រោចខែសុចឆ្នាំជូតទោសៈពុទ្ធសករាជ2561ត្រូវនឹងថ្ងៃទី11ខែតុលាឆ្នាំ2020នេះព្រះគ្រូចារអធិការនៃវត្តប្រាសាទស្រះកណាខ្ចាត់ខេត្តបន្ទាយមានជ័យព្រះមហាធម្មលង្ការោចន្ទសុជុនបាននិមន្តទៅកាន់ខេត្តសៀមរាបដើម្បីធ្វើទស្សនកិច្ចនៅប្រាសាទតាព្រំ ដែលប្រាសាទនេះមានឈ្មោះដើមថាវិហារជ័យកសាងឡើងដើម្បីនឹងឧទ្ទិសថ្វាយចំពោះព្រះមេត្តានៃព្រះអង្គដែលមានបដិមាស្នងក្រោមរូបភាពជាប្រាជ្ញាបារមីទេពនេះស្ថិតនៅក្នុងចំណោមត្រៃទេពទាំង3គឺព្រះពុទ្ធព្រះលោកេសូរនិងព្រះប្រាជ្ញាបារមីដែលជាធំក្នុងមហាយានខ្មែរប្រាសាទនេះអាចចាត់ទុកបានថាជាវត្តរបស់ព្រះពុទ្ធសាសនាដ៏ធំមួយថ្មីត្បិត តែប្រមាណជាវត្តថេរវាទដូចយើងសពថ្ងៃនេះក៏ដោយប្រាសាទតាព្រំត្រូវបានគេស្គាល់ច្រើនថាជាប្រាសាទដើមឈើស្ថិតនៅក្នុងព្រៃមានកសិនទឹកព័ទ្ធជុំវិញពីរជាន់ប្រាសាទនេះមានទីតាំងស្ថិតនៅក្នុងវងតូចទៅតាមផ្លូវទ្វារជ័យបន្ទាប់ពីប្រាសាទតាកែវប្រហែល1គីឡូម៉ែត្រហើយមានកំពែងជាប់នឹងប្រាសាទបន្ទាយក្តីប៉ែកពីយប់សូមអរព្រះគុណនិងសូមអរគុណ इदं कोपन भिक्